โอเคบ่าสุสดีต่อการปกมาบ่าบ้องโอนจิตติกรุบหนึ่งจิตติขับขับบ่าโอเคนั่งไงหายงานนี้พองได้คือย่อมนั่งมีนวิดีโอทำไมสำหรับใช้จูนต่อการออลโปรก็โดยเฉพาะสิ่งออกนี้โอเคนั่งไงคือย่อมนั่งทำการปราบต่อการออลโปรแอนสิ่งออกนี้นั่งไงโอเคคืองานนี้พองได้คือย่อมนั่งปราบเซตินทำไมสำหรับออลโปรแอนสิខ្ញុំបានថតវីដេអូមុនគឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអំពីសារ៉េសិតធីងថ្មីមួយដែរប៉ុន្តែកន្លែងនេះគឺខ្ញុំប្រាប់សិតធីងដែលខ្ញុំសារ៉េនេះគឺខ្ញុំប្រាប់សិតធីង Snap M1887 អូខេអញ្ចឹងកន្លែងសម្រាប់សិនធីសិនស៊ី TVT ហ្នឹងគឺ General គឺ General គឺអ្នកគ្នាgeneral ហ្នឹងគឺស្រាប់យើងស្រែបាញ់អូសចុះឡើងហ្នឹងលឿនយឺតអីចឹងណាអញ្ចឹងបើយើងដាក់ច្រើនគឺលឿនអូខេអញ្ចឹងខ្ញុំដាក់កៅអូខេស្រាប់ red dot នេះគឺសម្រាប់កំភ្លើងស្នប់តែម្ដងអ្នកទាំងអស់គ្នាស្រាប់ red dot គឺសម្រាប់កំភ្លើងស្នប់ហើយអ្នកទាំងអស់គ្នាអាចស្រែបានតាមហ្នឹងនិយាយទៅ red dot ហ្នឹងគឺកំភ្លើងស្នប់គឺអែមែនតើអូខេហើយនិយាយទៅយើងដាក់80អីមកហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំបាញ់80ទូសាមខ្ញុំបាញ់80នេះទៅអ្នកគ្នាសេរីតាមហ្នឹងមកបើអ្នកគ្នា80អត់ត្រូវអ្នកគ្នាដាក់70អីចឹងមកអញ្ចឹងចូលឲ្យ80អី70អី60អីចឹងមកអូខេហើយ scope 2 scope 4 AWM scope ហ្នឹងគឺសម្រាប់ឲ្យ AK ក៏ដូចជាកំភ្លើង snap snap ដូចអត់មានទេអ្នកគ្នាតែស្រាប់ red dot នេះ snap 5គ្រាប់ខ្ញុំអត់ដែរឲ្យបាញ់វាថាវាអត់សូវត្រូវម៉ានទេប៉ុន្តែ M1887 snap 2គ្រាប់ហ្នឹងគឺអែមែនតើ shotgun 2គ្រាប់ហ្នឹងអូខេហើយកន្លែង scope 2 scope 4ហ្នឹងគឺខ្ញុំសេរីសម្រាប់ AK និងscar និយាយទៅប្រើពពួកឲ្យគ្រាប់ជាមួយនឹង AK អញ្ចឹងណាគេទៅបាញ់ស៊ីកាម៉ាស្រួលដែរអ្នកទាំងអស់គ្នាហ្នឹងហើយហើយសិទ្ធិមិនហ្នឹងគឺខ្ញុំសេរីសម្រាប់អល់ប្រូដែលគាត់ខមមិនសុំសិទ្ធិ snap ហ្នឹងហើយគាត់ចូលចិត្តបាញ់ snap គឺយកសិទ្ធិនេះលេងទៅគឺអែមែនតើអូខេអញ្ចឹងគឺ sensitivity ហ្នឹងគឺ sensitivity ហ្នឹងគឺមានប៉ុណ្ណឹងណាទាំងអស់គ្នាហ្នឹងហើយហើយសម្រាប់ control អើយ control អ្នកគ្នាគឺអើយ embrace season អូខេអញ្ចឹងគឺកន្លែង control គឺខ្ញុំដាក់ឲ្យធម្មតាទេអ្នកគ្នាអាចស្រីតាខ្ញុំបានឥឡូវកន្លែង quick free point switch ហ្នឹងហើយ quick reload ហើយទៅ AWM snipping ហ្នឹងហើយអញ្ចឹងគឺខ្ញុំដាក់ឲ្យកន្លែង AWM snipping ហ្នឹងសម្រាប់ខ្ញុំគឺបើតាមខ្ញុំកាត់វិញអាហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំដាក់ឲ្យកម្មុនខ្ញុំដាក់ឲ្យ hall fire to scope ហ្នឹងហើយឥឡូវខ្ញុំដាក់ normal អូខេអញ្ចឹងគឺបន្តមកទៀតកន្លែងប៉ណ្ណឹងហើយអ្នកគ្នាគឺកន្លែងនេះកន្លែងវិសាល effect ហ្នឹងគឺខ្ញុំដាក់ classic វិញព្រោះអី classic វាធម្មតាបដាក្នុងមានន័យថាយប់ហ្នឹងហើយអញ្ចឹងវាងងឹតអញ្ចឹងពេលយើងបាញ់គេងាប់គឺងងឹតអញ្ចឹងវាថាបាញ់គេងាប់ឃើញឈាមខ្មៅអញ្ចឹងណាអូខេអញ្ចឹងគឺមានប៉ុណ្ណឹងអ្នកទាំងអស់គ្នាអញ្ចឹងគឺងាយស្រួលក្នុងការបាញ់ game មែនតើអូខេអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងទេបាទ